ិមត្រតេសនិងជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈរបស់ទ្រទូ Fresh News សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះគឺលើកតេតងទៅនឹងតារាចម្រៀងមូលីការៀបចំពិធីមង្គលការរបស់ខ្លួននៅថ្ងៃទី18ខែមករាឆ្នាំ2020ដោយគ្រងចំណាយ150,000 ដុល្លារអតីតតារាចម្រៀងនៅក្នុងផលិតកម្មរកកញ្ញាមូលីការនឹងត្រៀមខ្លួនចូលរងការបញ្ចប់ជីវិតនៅលីវនៅថ្ងៃទី18មករាឆ្នាំ2020ហើយខណៈដែលពិធីមង្គលការរបស់អតីតតារាចម្រៀងស្រីរូបនេះនឹងរៀបចំឡើងនៅ The Premium Center Sandstock Akiyabi យ៉ាងណាមិញសម្រាប់កម្មវិធីមង្គលការអតីតតារាចម្រៀងស្រីរូបនេះនាងក្រុងចំណាយប្រមាណ150,000 ដុល្លារដើម្បីឲ្យពិធីមង្គលការរបស់នាងកាន់តែមានភាពអធិកអធមនិងលេចធ្លោមិនចាញ់ពិធីមង្គលការរបស់តារាចម្រៀងជាច្បងនៅនាងអុកសគុណកញ្ញានោះឡើយនេះជាមង្គលការមួយដែលមហាជនចាប់អារម្មណ៍ព្រោះថាមូលីកាដែលជាអ្នករកស៊ីលក់ cosmetic តែតាមអនឡាញនោះអ្នកលេងបណ្ដាញសង្គមមួយណាក៏ស្គាល់នាងដែរខណៈដែលស្វាមីរបស់នាងវិញជាបរិះរុកសង្ហាលោកហុងម៉ានុនហៅឆានុនជាតារាសម្ដែងម្នាក់ផងដែរបើទោះបីជាមូលីកាមិនទាន់ហ៊ាននិយាយមុនថាកម្មវិធីអភិបាលរបស់នាងនឹងអស្ចារ្យយ៉ាងណានោះប៉ុន្តែមហាជនអាចវិតម្លៃថាពិធីនោះអាចចាត់ទុកជាកម្មវិធីពិសេសសម្រាប់តារាសិល្បៈនៅដើមឆ្នាំ2020នេះដែលស្ថាបតែមូលីកាធ្លាប់បង្ហាត់ថានឹងត្រៀមចំណាយសម្រាប់កម្មវិធីទាំងមូលនៅទឹកប្រាក់ខ្ទង់10ទៅ150,000 ដុល្លារតាមរយៈការអះអាងបែបនេះបញ្ជាក់ថាពិធីមង្គលការរបស់ស្រីស្អាតមូលីកានិងប្រុសសង្ហាឆានុនត្រូវបានគេសន្និដ្ឋានថាមានទ្រង់ទ្រាយធំស្រដៀងទៅនឹងមង្គលការតារា3ដួងកាលពីឆ្នាំ2019គឺអ្នកនាងអុកសគុណកញ្ញាកៅសេហានិងស៊ូវីសាទោះជាយ៉ាងណាមូលីកាមិនដែលចង់ឲ្យគេប្រៀបធៀបមង្គលការរបស់នាងទៅតារាផ្សេងនោះទេដោយនាងធ្លាប់វិចារថានឹងធ្វើទៅតាមសមត្ថភាពដែលខ្លួនមានមូលីកាដែលមានឈ្មោះដើមថាអឿនមូលីកាបានសាងស្នេហ៍ជាមួយតារាសម្ដែងឆានុនរយៈពេល3ឆ្នាំទៅពួកគេសម្រេចចិត្តដឹកដៃគ្នាចូលរងការនៅដើមឆ្នាំ2020នេះតារាចម្រៀងមូលីកាបានឲ្យដឹងថាពិធីមង្គលការរបស់នាងនឹងរៀបចំតាមក្បួនខ្នាតប្រពៃណីខ្មែរទាំងអស់ហើយក៏មានតារាសិល្បៈមួយចំនួនដែលនាងបានអញ្ជើញឲ្យចូលរួមផងដែរថាកែស្រីវ័យក្មេងដែលទស្សនិកជនថាស្រីស្អាតចិត្តល្អធ្លាប់បង្ហាញទឹកចិត្តសប្បុរសធម៌ជាច្រើនលើកមកហើយនោះថាទោះជានាងមានស្វាមីក៏ដោយតែនៅមិនចោលអាជីពសិល្បៈទេគឺត្រៀមនឹងចេញបទចម្រៀងដែលធ្វើដោយខ្លួនឯងនាពេលវេលាសមស្របណាមួយ